ខ្ញុំមានដំណឹងល្អចង់ប្រាប់អ្នកទាំងអស់គ្នាខ្ញុំចង់ណែនាំមិត្តស្រីថ្មីរបស់ខ្ញុំឲ្យអ្នកទាំងអស់គ្នាស្គាល់គាត់ទើបតែមកពីបរទេសគាត់គឺមានឈ្មោះថាជុនសេហើយគាត់ក៏ជាមនុស្សស្រីដែលនៅក្នុងក្រីសម័យរបស់ខ្ញុំដែរប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំខកបំណងបំផុតពេលដែលស្គាល់គាត់គឺនិយាយរួមទៅគាត់ប្រចាំសំបីតាម៉ែខ្ញុំក៏មិនសោះបងអូនណាហាមបាច់ការមិនអត់ទៅតងណាគឺមានតែអូនទីណាសន្យាគឺមានតែអូនអូនលីវនមកសសមុខចាំសសជាមនុស្សដែលអូនស្នាញ់អូននីវអបប្រងយូ I love you